ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំមានដំណើរកម្សាន្តមួយទៀតទៅកាន់ស្រុកវាលវែងដោយធ្វើដំណើរចេញពីខេត្តកោះកុងតាមផ្លូវជាតិលេខ10ឆ្លងកាត់ស្ពានដែលខ្ពស់ជាងគេភ្ជាប់ខេត្តកោះកុងនិងខេត្តពោធិ៍សាត់ទេសភាពនៅតាមផ្លូវជាតិលេខ10ញ៉ាំងចិត្តឲ្យយើងគយគន់សម្រស់ធម្មជាតិព្រៃភ្នំដ៏ស្រស់ស្អាតមិនចេះជិនណាយជាមួយបរិយាកាសខ្យល់បរិសុទ្ធបានបន្ធូរអារម្មណ៍របស់យើងបានមួយគ្រាដែរយើងបានធ្វើដំណើរមកដល់ស្ពានដែលខ្ពស់ជាងគេវាពិតជាមានទេសភាពស្រស់ស្អាតដែលល្បីទៅដល់បងប្អូនយើងមកលេងនិងថតរូបអនុស្សាវរីយ៍មិនចេះជិនណាយនេះគេហៅស្ពានភ្ជាប់និស្ស័យខេត្តពោធិ៍សាត់ហើយខេត្តកោះកុងភ្នំជុំវិញខ្ញុំបានរៀបរាប់មកអញ្ចឹងដូចនៅក្រៅខ្ញុំនេះពីអល់នេះភ្នំខ្មោចហើយដូចជានៅខាងភ្នំ1005ស្នាក់នៅមួយយប់ព្រឹកឡើងយើងក៏បន្តដំណើរទៅលេងកម្សាន្តនៅទឹកធ្លាក់ថ្មដាតូចដែលគេល្បីថាមានទេសភាពស្រស់ស្អាតដោយទឹកហូរលើជម្រាលថ្មជាដំណាក់ដូចជាកម្មចដើដែលផ្ដល់ភាពងាយស្រួលសម្រាប់ភ្ញៀវទេសចរងូតទឹកលេងកម្សាន្តនិងសម្រាកលំហែកាយចង់ដឹងទេសភាពធម្មជាតិព្រៃភ្នំមានសម្រស់ស្រស់ស្អាតយ៉ាងណានោះសូមតាមដាននិងទស្សនាវីដេអូរបស់ខ្ញុំដូចតទៅបាទសូមជម្រាបជូនពុកម៉ែបងប្អូនថាផ្លូវជាតិលេខ10និងស្ពានដែលខ្ពស់ជាងគេគឺជាសមិទ្ធផលថ្មីមួយដែលលាក់ខ្លួនកណ្ដាលព្រៃនៃជួរភ្នំក្រវាញហើយដែលតភ្ជាប់ពីខេត្តកោះកុងរហូតទៅដល់ខេត្តបាត់ដំបងផ្លូវជាតិលេខ10មានប្រវែងប្រមាណ198គីឡូម៉ែត្រផ្លូវនេះនឹងជួយសម្រួលកាត់បន្ថយរយៈពេលនៃការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋដែលមានតម្រូវការផ្លូវជាតិលេខ10ចំណាយថវិកាសរុបប្រមាណជាង$188លានអាមេរិកជាហិរញ្ញប្បទានពីរដ្ឋាភិបាលចិនផ្លូវនេះមានសោភ័ណភាពធម្មជាតិសម្បូរបែបកាត់កណ្ដាលតំបន់ភ្នំនានានិងព្រៃភ្នំធម្មជាតិហើយជាកន្លែងមួយដែលអ្នកធ្វើដំណើរតាមដងផ្លូវនេះគយគន់សម្រស់ធម្មជាតិមិនចេះជិនណាយនេះគេហៅស្ពានភ្ជាប់និស្ស័យខេត្តពោធិ៍សាត់ហើយខេត្តកោះកុងមកខាងនេះនៅពោធិ៍សាត់នេះកោះកុងទៅខាងនោះវាចង់ភ្លេងមិញជិះខ្ញុំចេញពីកោះកុងមកម៉ោង11ម៉ោង7:11ឥឡូវនេះម៉ោង7:01អញ្ចឹងវា2ម៉ោងហ៎
nhom bài nhâm bài nhâm ấy nhâm không làm đấy nhâm cái lâm máu nàyพนมปอนปรามนี่รีสอร์ทนี่มอนริพนมอะไรปนั้นแล้วเรย์วันสันเรย์วันโจลตุกสันนี่ล้านนะให้มองไว้บังช่วยยังกลับมันหายบังช่วยในคราวจุ่มวิงต่างอ้อนั่นคือพนมจุ่มวิงเนี่ยบานเรียบร้อยเหมือนจังอะโดยในคราวขยมนี่ยิ่งจะอ่อนนี่พนมขมาวให้เดินtừขังในมวยเตี้ยพนมไปchiều như đó này phnomไปchiều hai bạn đánh màu buổi tiết nè cái đó kia này mở đó dùng mở đó này phnom tầm poคือphnom đại cua chiên kế bờ to pi phnom oral phnom tầm po giờ mơ bờ sân để miền bờ lư trang máu rót sạch cho môi năng thò mà chiết phnomแต่เมียนดามเชอปอใบตองไอ้นะเบอร์เมียนเป็นเรือจังมาจอมพนมตะปอนั่นคือสระสาระยมทรวบมาบานเคยจอมเป็นเรือแต่ดาซาไงนี่เพลียงไม่เพลียงจังเรียงอับอูเมียนใส่ใบใส่จังเมื่ออาศัยเคยปอสะอาดเดปันท้ายในเปดเมียนทั้งไงบาร์กให้จังเป็นเรือเปอร์เซ็นต์ในเปทั้งไงเล็กจังเป็นเรือปอมีเมาพนมตะปอมีสระเพียบสระเมียนเตสเพียบสระสะอาดให้โดยเชียนในคางพนมปอนปรามเมียนประปกบางพนมนั่นคางในยมจอนั่นคือพนมปอนปรามมันไอ้แล้วคอยสูงเชื่อเป็นสภาพซาแล้วบางคนนี่เลยใหญ่กำลังจะเลือถอดเลือไงเลยเลื้อนอ่ะโอ้เลยตะบัดอ่ะไม่หลังสะอาดเลยบาดเอ้ยไม่เคยหลังสะอาดเลื่อนพงโอ้จ่าบาดอ่ะล้างมาตอนบาเนื้อเราไม่หลังสะอาดlịch bà ơi mò láng màนี่ขันได้อย่ารวมเทสเพียบสะอาดนะที่นี่ตามมาไหนตามมาปังตามมาไหนเลยสะอาด
Bong một vay tích. Khát mốc tích. Ở đây ba năm mấy. Đang ngay. Trời ơi. Họ. Trời ơi, cho ơi đã luôn. Một cái tiết. Sốt đây, người ta nói thế, ngày đi ngày tivi hái,នៅក្នុង resort យប់មិញទោះបីជាមិនដែលស្គាល់គ្នាជាមួយនឹងភ្ញៀវដទៃទៀតដែលគាត់មកស្នាក់នៅក្នុង resort នេះក៏ម្ចាស់ resort ក៏គាត់ស្គាល់ដែរគាត់បានបង្កើតកម្មវិធីចូលឆ្នាំខ្មែរយើងហ្នឹងហើយលេងវាយក្អមហើយនឹងបាញ់កំជ្រក់យប់មិញហ្នឹងឃើញថាសប្បាយរីករាយអញ្ចឹងថ្ងៃនេះបន្តដំណើរថាចង់ទៅមើលទឹកធ្លាក់ថ្មដាតូចទឹកជ្រោះអញ្ចឹងមិនដឹងថាយ៉ាងណាទេណាបើបានឃើញក៏ថតទៅបងប្អូនបើអត់ក៏ទៅភ្នំពេញវិញដែរថ្ងៃនេះសួស្តីអ្នកទាំងអស់គ្នាឥឡូវបានមកដល់រមណីយដ្ឋានទឹកធ្លាក់ថ្មដាតូចហើយឥឡូវដើរទៅមើលទៅមានទឹកអត់នេះទិញសម្បត្តិ2000ជូនថ្មីយកដែរគាត់លើអូនយកមកណៃ5ឆ្នាំទេបង3នាក់អស់6000រៀលចាំមកទេចូលបងមានទឹកដែរមានមួយល្មមលេងមិនតិចមានមួយល្មមលេទឹកឈួរមកឈួរមានទីកង់ទៅទឹកឈួរទីកង់មានទេទីកង់នេះបងប្អូនមើលលេងមកដល់តាំងពីពេញមកដល់ហើយថ្មដាតូចទឹកប៉ុណ្ណាចុះដែរដល់កំលុះទៅមកផងទឹកមានប៉ុណ្ណឹងទឹកអីគេអូន
Ồ, này mà là mố mút. Cái ở chị ấy vừa cái đá lò. Ồ thế con đam mơ vinh giá trương lớn ấy kim bương khó mà con Ini punya resort ini. Lebih mana ni resort. Kecil ah. Baik. Dari resort ni banyak nữa. Oh, miền dah. Chị bạn tôi miền là sẵn nơi dah. Romania mà nè mình cái ấy ở nước cái miền cái bô pê nổ miền đẹp nặng nơi đó nước đẹp nặng nơi nè đó là tập trung dùng được khơi không nè nè thì mà lên nhé thế anh miền Lạc Lăng hả ý hay ở xa với lo nhất thôi về vừa resort này cầm đi hay làm lo đi thế này là hai franc xua lên kiềng xua ngược kiềng bà thật lăng liệt cao đây ông chơi một khang nào với nhầm pin đấy nhầm pin mất nạn này mà dốt vậy nợ viên với nhưng mà dốt đây
vùng mùi prom đan thọ đá chẳng vùng mùi kia này bọt đám từ prom đan Thái và tầm mới lên vì mọi chó vì bật tăng dùi Thái bật tăng dùi xu quần mình cứ khác mai dưới mình để chọn bật thì Thái vì nó bật việc đó mà bật nó đông á quê mông pênh như thế này